កងទ័ពអ៊ីស្រាអែលដកខ្លួនចេញពីទីក្រុងជេនីនបន្ទាប់ពីប្រតិបត្តិការយោធារយៈពេល2ថ្ងៃប្រភពអ៊ីស្រាអែលនិងប៉ាឡេស្ទីនបាននិយាយថាកងកម្លាំងអ៊ីស្រាអែលបានដកខ្លួនចេញកាលពីយប់ថ្ងៃទី4កក្កដាពីទីក្រុងជេនីនភាគខាងជើងនៃតំបន់ West Bank និងជំរំជនភៀសខ្លួនដោយបញ្ចប់ប្រតិបត្តិការយោធាទ្រង់ទ្រាយធំរយៈពេល2ថ្ងៃរបស់ខ្លួនវិទ្យុអ៊ីស្រាអែលបានរាយការណ៍ថាកងកម្លាំងអ៊ីស្រាអែលដែលគ្រប់គ្រងដោយក្រុមរដ្ឋពីដែកបានដកខ្លួនចេញចំពេលមានការផ្លាស់ប្តូរកាបាញ់ប្រហារយ៉ាងខ្លាំងក្លារវាងទីហ៊ាននិងក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនរាប់សិបនាក់យោងតាមប្រភពសន្តិសុខប៉ាឡេស្ទីនកងទ័ពអ៊ីស្រាអែលបានចាក់ចេញហើយបានឈរជើងនៅប៉ុស្តិ៍ត្រួតពិនិត្យកងទ័ពអ៊ីស្រាអែលចំនួន2នៅភាគខាងជើងនិងភាគខាងលិចនៃទីក្រុងជេនីនយោងតាមសមាគមអន្តរជាតិក្រហមប៉ាឡេស្ទីនប្រតិបត្តិការយោធារបស់អ៊ីស្រាអែលនៅទីក្រុងជេនីនបានធ្វើឲ្យប្រជាជនប៉ាឡេស្ទីន13នាក់បានស្លាប់និង150នាក់ផ្សេងទៀតបានរងរបួសក្នុងនោះមាន30នាក់បានរងរបួសធ្ងន់វីដេអូឃ្លីបបានបង្ហាញពីការបំផ្លិចបំផ្លាញផ្ទះហាងលក់ទំនិញផ្លូវថ្នល់បណ្ដាញទឹកនិងបណ្ដាឲ្យដាច់ចរន្តអគ្គិសនីស្ទើរតែទាំងស្រុងបន្ទាប់ពីការវាយឆ្មក់របស់អ៊ីស្រាអែលប្រជាពលរដ្ឋរាប់សិបគ្រួសារបានត្រឡប់ទៅផ្ទះវិញទោះបីជាផ្ទះមួយចំនួននៅតែបន្តឆេះខណៈក្រុមគ្រួសារផ្សេងទៀតបានភៀសខ្លួនចេញពីផ្ទះរបស់ពួកគេទៅកាន់ជំរំជនភៀសខ្លួនកាលពីយប់ថ្ងៃច័ន្ទដើម្បីស្វែងរកកន្លែងមានសុវត្ថិភាពចាំពេលមានការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលចាប់តាំងពីព្រឹកថ្ងៃច័ន្ទទីហ៊ានអ៊ីស្រាអែលរាប់រយនាក់ដែលគាំទ្រដោយយន្តហោះគ្មានមនុស្សបើកបានវាយឆ្មក់តំបន់ជេនីនក្នុងប្រតិបត្តិការយោធាដ៏ធំបំផុតនៅ West Bank អ្នកនាំពាក្យកងទ័ពអ៊ីស្រាអែលបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រតិបត្តិការយោធានេះមានគោលបំណងហាមឃាត់ពួកសកម្មប្រយុទ្ធរបស់ប៉ាឡេស្ទីនរួមទាំងក្រុមជីហាត់អ៊ីស្លាមនិងចលនាតស៊ូអ៊ីស្លាមផ្សេងៗទៀត